បងសង្ឃឹមថាបងស្ដាប់ហើយអូននឹងញញឹមអូននឹងយល់ពីចិត្តបងថាបងពិតជាស្រឡាញ់អូនខ្លាំងណាស់ចង់រៀបការនឹងអូនឆាប់ឆាប់ណាស់រងចាំអូនសិនណាអូនស្រឡាញ់ពីពើកំពូដួងចិត្តបងអើយរូបអូននេះហើយដែលបងប្រាថ្នាកាន់ដៃអូនចូលរួមកាថែរក្សាគ្នាមួយជីវិតស្រឡាញ់អូនស្រឡាញ់អូនដល់កាន់ឈើជន់ទួកំសន់ទួជូចាំក៏សុខចិត្តឯមិនពើនៅនេបណឹកឯកាយចិត្តកាយាហាហាហាព្រៀងសុំសន្យាថាធ្វើឲ្យអូនសោច្រើនជាងយំយំកំពូដួងចិត្តបងអើយរូបអូននេះហើយដែលបងប្រាថ្នាកាន់ដៃអូនចូលរួមកាថែរក្សាគ្នាមួយជីវិតស្រឡាញ់អូនស្រឡាញ់អូនដល់កាន់ឈើកំសន់ទួជូចំក៏សុខចិត្តអូយតែមានពើនៅនេបណឹកឯកាយចិត្តកាយាហាហាហាព្រៀងសុំសន្យាថាធ្វើឲ្យអូនដល់ច្រើនជាងយំពីពើកំពូដួងចិត្តបងអើយរូបអូននេះហើយដែលបងប្រាថ្នាកាន់ដៃអូនចូលរួមកាថែរក្សាគ្នាមួយជីវិតកំសន់ទួជូចំក៏សុខចិត្តអូយតែមានពើនៅនេបណឹកឯកាយចិត្តកាយាហាហាហាព្រៀងសុំសន្យាថាធ្វើឲ្យអូនសោច្រើនជាងយំយំ
េអើយសូមអញ្ជើញអញ្ជើញស្រេចក្រុងអោពេលីនាងកុំហ៊ីងបថនីម្ចាំងទឹកងាយអោម្ចាំងដីទេវៈអ្នកតាទេវតាថែរក្សាទឹងទៀងប្រាំបីវនទាយើងអញ្ជើញគ្រប់បារមីយើងមកកាន់រោងជ័យថ្ងៃនេះសូមទៀងស្រេចក្រុងពេលីដាច់ក្រុងណាយអពាលីហើយបាយសីពងទៀបវែងខ្លីរៀបតាមលំដាយលំដាប់មុខក្រោយសំលមមម៉ាយអតាមទីស្ពន់អើឆ្មែងឆ្នាំទៀន5ធូបអបកាភីទឹកអំប្រៃ 84,000 បឋមខណ្ឌនេះនៃរបបចិនស្រ័យប្រសើរបំផុតខ្ញុំសូមលំអន់អន់កាយវាចាដោយតេជះខ្ញុំសក្តាមោតានសាភកវតាអរហតាសត្វតាំងអរហាតិគុណសាងយន្តែអភិបោចាយាមិតាំងស្វាខាតាតិគុណយាមិតាំងសុបតិបានណាមៀនឯមហេសាងការៈហេអភិបោចាយាមិអេទេវាភិសំចាងវិបុលាងអរាធាងតាសានុភាវេនតារាយាតលវិសមេយហថានថាបនេកេតតថន្តាសន្និកេយាបុនិវរវចនាំងសាភវោឡយាមបតន្តាធម្មសវនកាលោអាយ៉ាងភ័ក្តន្តាថ្ងៃនេះគឺថ្ងៃអពីរោចរណោចខែបោះឆ្នាំកោឯកសកពុទ្ធសករាជ2560កាលយើងខ្ញុំក៏សូមអញ្ជើញអស់ពពួកទេវតាទុស្សបរមីវត្ថុស័ក្តិសិទ្ធិផូនតោទេវសង្ឃេយោទេវតាដែលថែរក្សាដូចកម្មាវិចារសួរមានចាតមហារាជិកាតាវតង្សាយាមេតបសិតានមោហតកាហវៈបិស្នោបតោបច្ចាដីសរីមហាពោវិហារបោស័យព្រៃកំពតមតពាំងរវាងជុំជំរំកោះនិងអស់ពពួកទេវតាភ្នំតាប្រពេលពពួកវិលភ្នំវែងភ្នំវល់ប្រពាចែងចាំអង្គរៃពលែនសានហានបានលងសន្លងរងចាំ5000ធនមនតាកណ្ដាលភ្នំក្រោមភ្នំលើកពើឈើកាយកម្ដៅស្បៃជ័យសេរីរទ្ធីភ្នំព្រះបស័កភ្នំព្រះភ្នំព្រឹកទឹកខោចចុះព្រលព្រះរាជិត្រមបូចហើរ៉ែមបាទដែលស្ថិតនៅភូមិដំណាក់នេះក៏សូមទូសបរមីវត្ថុស័ក្តិសិទ្ធិកូនស្រីឡុងលីតានៅក្នុងថ្ងៃនេះគឺជាថ្ងៃចូលរោងជ័យក៏សូមអស់លោកជួយបាយបាយសត្រូវបានសុខបានចម្រើនចាប់តាំងអំពីថ្ងៃនេះតរៀងទៅអ
មានមង្គលភាពពីនេះនៃសើកំបីអ្នកខាងខ្ញុំបូជាកយាឲ្យអ្នកស້ອຍក្រៃលួយហើយក្រៃឆ្លោះក្រៃឆ្លួយកំបីអ្នកយកតោសាស្រោចសាច់ទៅដាច់ចោលលីលាឲ្យពួជាយាទុកស្មៅខ្ញុំឯងជួតតោចង្រៃជួយបដនាដូចខ្ញុំកណនីចាំងអបាលីឯញោបងអីស្រីតន់អមម្ចាស់ចំមកបងអីស្រីតន់អមម្ចាស់ចំមកតាមលោកជ្រូនThank you.
េសរណេនសហបញ្ញាសីលានិយកានៈតតិញ្ញុគតសាវិជ្ជាលតោរហតោសមាសੰពុទ្ធាសੰណគោតសោជោតោរហតោសមាសੰពុទ្ធាសੰណគោតសោជោតោធម្មង សរណង កេឆាមី ធម្មង សរណង កេឆាមីจะยังไม่กระวันกันเลยว่าทำแค่แต่ผมเมียใจยังตื่นเวียจะละทลายสมัยยังจะการทำปัญญาแก่กระวันตาบาระตาสัมมาสัมพุทธาสนาโมตาสิกขาตาจะมีสังขารสารนังกายจะมีทุติยามเป็นพุทธาไปสร้างทางสารนังกายชาไม่สังพุทธิละกะเวสังฆะละอะหังเตสังธรรมไม่จะสังกายชาตะเรนะนะมีมีหังกะมะกาลังโพธิปาลังเกมีอรวัจยาสาปังยุตัญญังนาปะเวยังสัมมากัตตะนิพพะเมติเวยญาณะภะอันตะละคะตะทาคะกะตะปุญญานเนสัยทวิสังโฆราเสสังกาหาติกายชาตะเตวตากตาสัพเพปุถียาปะลาปัตตาปัจเจกังนาจิยามะลังอะระหังปะทังปุจิโลหะหิจิยาสิโยนังกะไลอัปปะรังสาธิกายสุตนาสุมหาตาสิยะทะพระมจารัยสัพพังกินังกายจิตังกายวานะละคันสัทเทยาปัจยะเกนังอะเจยะจยะพระพุทธในธรรมมีอะเจยะจยะสังฆยะจุฬานะเจยอายุมายอายาสนับกันใจใจยากรรมอายมียาตุลานใจอ้อยเบียนไว้เจียทิงาจังไงกับใบเบียนาบ้านลาโลกดำรมตะคุกรายชูชามครูขนารอนโนยาไม่พอยาใสใจใจยาพระเมียต้องไล่เยอะขย่อมมาสักกายจะใส่อ้อยช่วยยาเรียสาผู้อ้อยสุ่มอ้อยและช่วยสร้างครัวอ้อยยังต้องไล่เยอะย่อมมาสักกายจะใส่อ้อยช่วยยาเรียสาใจใจไรโซนเงินนาโน้ยเบิร์มอนเจริญวิทยาตอนเที่ยงแล้วตัวบันเต็มพระปนลูกแล้วพระประลานเล่นมันเมื่อกลับตนมันเมียนนักกันกันนะพระปนเคลียร์เหนามันแดงหายนามวยพรมปงจีแต่ดังที่ชบามาจนยังกองตรำของนาก
កំមកៃយ៉ាងមាទវិយយោសន្តងចឹងលែងៀប្រាណាតំពីប្រាំចំរាងានបានសិសានបរបោចាផងឯទៅបិសាលគ្រឿរតាភិក្រងព្រមរលលែអំពីអន្តរិមប្រាសតិសថាបតៃចាញ់ជឿរែគ្រប់ទៅទេសត្រពន្ធាចាញ់ជានិក្លាប់រែដល់ទីចាញ់ចេស្តាបាយគ្រប់គ្នាសាធារណការអនុញ្ញាតការកម្ដៅនិងវិចារជួនរបស់បព្វភិជនលោកតាទៅសិនលោកកញ្ញាជំនុំទុកណាទីក្រៅគណៈសំធានវិទ្យាសាស្ត្របាទចំលោកមានប្រសាថាតាមជំនាញរបស់ក្រុមលោកលោកនឹងពិនពណ៌ក៏ដូចជាគួងសួងអត្តកម្មរបស់លោកណាជំនុំទុកណាទីក្រៅនោះក៏សូមអរគុណជូនសិនទៅណាបាទចាំសូមលោកជាបានប្រតិលោកគួងសួងទាំងអស់គ្នាបាទតាមតាសាខាភូមិជាកូនបច្ចៈទេវរិយាទេវតាប្រតិថ្ងៃនេះយើងខ្ញុំទៅបាលោកបានជុំពិធីមកឡើយចឹងក៏សូមអរលោកមកថាត់នៅមកចង្កត់នៅអាចអ្នកសម្រាប់កម្មវិធីពេលនេះតរៀងទៅបាទតាមអាចសិក្សាទៅគ្រូលោកមិនបានទេចឹងសូមឲ្យលោកកាត់ផលទៅតាមប្រាក់អឺណែនាំបាទឆ្នាំតាភិមានប្រចាំសាលាកថាគុំរយ៉ាងកតុងកសាពលិកោរបស់ព្រះដូចព្រៃរោគោជុំច្បាប់ចំណុំលោកគ្រូចាវត្តថាច្បាប់និយាយលោកគ្រូចាវត្តប្រចាំខាងច្បាប់ស្រឡាញ់តែលោកគ្រូចាវត្តប្រចាំដល់កោះគុសនាប្រែប្រាំងរបងដៃតែខាងការវិស័យប្រពុកកបោចូលមកវត្តកំពុងសាច់ចាត់ដំណាក់ដែលយើងរហូតមកដល់អើភូមិស្រៅលើបានរួចជួបនឹងលោកគ្រូចាអែមគឺនៅថាត់នៅភូមិស្រៅលើគាត់បានហូចសភាពលឹកលឹកចាទៅឃើញថាពលាកូនប្រុសនឹងត្រូវនឹងពលាចាក់ឆាយបាទពលាអត់ខាយទេអូឡាយទៅអត់ស្មានទៅនឹងមានមិនបាទពលាយណាយអត់ខាយទេកាត់ទៅមកទៅទីបានអរគុណ
ចង់
អត់ទឹកដីអូនណាណាអត់ទឹកដីมวนตีโลกายเอ้ยลูสลาเอามาได้สมจังตักได้สมใจเอามองตุลเอานานาเอามองตุลสอนน้ำมัดเอามกดอลลายให้เงยเนี่ยเพลินใจมาโลกายเอ้ยเรียบตามลงดาวลงดับมกดาวจุ่มนูนเอาโปអពពីណាเพียง
កាត់បំណាស់ហើយខែប្រាំងមកពីស្រុកឆ្ងាយយេណាកែវណានាមណាមកពីស្រុកឆ្ងាយនាមណាទាំងអើយអ្នកផ្លូវជំរាបសួរលោកបាទាំងពីរព្រះអង្គបាទសុខសប្បាយទេទៀនបាទអរគុណណាស់បាទអញ្ចឹងយើងខ្ញុំទៅពីដាក់សុំជ្រៀងរងរបងដូចតទៅពុទ្ធជាជោគជ័យម្ដងប៉ុន្តែបានអ្វីជាបន្តខាន់ស្លាដូចសត្រាន
ក៏ចាប់ដើមមិនលឺពីលីសួស្ដីជ័យភ្នួងដល់ដៃចុងពេលនំអូនកាន់តែអរភ័យទទួលកាស្លាជ័យព្រឺព្រួយអង្ក្នុងដួងហារតីមានន័យគ្មានអ្វីផ្ទឹមបាទតំងគួយទីនេះសុខសប្បាយទេទៀនបាទអរគុណណាស់លោកមានប្រសាសន៍ថាសុខសប្បាយជានិរធម្មតាទាំងអស់គ្នាទេបាទតែជាងយើងខ្ញុំតែពីរនាក់មិនមកយូរទេក៏សុំជ្រៀងរៀបរាប់ផ្លែឈើដូចតទៅចាយ៉ងសួងថ្ងៃនេះរៀបរាប់ផ្លែឈើជូនលោកប្រមាណពិតជាគ្រប់39 50តោនមែនអងបើមិនបានអ្វីជាបតោyeah
ណាមានកណ្ណាយផ្លែកំសំអើស្វាយអត់ឯងបែរហើយអូណាមានទាំងនំអត់សោមថ្ងៃមើលតែនេះអត់ផ្លែធំយ៉ាសោមធំធំថ្ងៃនេះបាទទឹកសាមសុំរបស់ហាសពីតោកែឡងចំណេះបានអ្វីជាបតោបាទមុខណាបាទអត់ផងតតតផងចាណាងញ៉ាំមកស្អាតញ៉ាំទៅគុនញ៉ាំទៀតបាទចឹងសុំសួរលោកបាទតែម្ដងបាទលោកប៉ាបាទគ្រប់39មុខ52តោកដែរទេប៉ាបាទគ្រប់ទេលោកប៉ាចាគ្រប់អូគ្រប់តែម្ដងតាមផ្លែអ្វីចាផ្លែមៀនអូផ្លែមៀនចាអញ្ចឹងលោកប៉ាគ្មានផ្លូវជំរឿនទេមានតែផ្លែក្របចាទេណាចាចាມັນមិនត្រូវសំហេតុសំផលណាបងប្អូនណាចាគាត់ផ្លែយ៉ាងទ្រាំពិសាទៅប៉ាអើយឲ្យគាត់ទៅបានបងកៅឡើងលោកប៉ាទៀតអត់ចាតែចំធូវឯងបាទមកប្រហុកទេចាចាហើយតោះខ្ញុំយក1 2 3ចាំពិសា2ធ្វើបាតលោកប៉ាណាភាសាអំឡែងប្រាប់សុំលំឡើងលោកចាអើយខណ្ឌបកហ្នឹងក៏ញឹមដែរលោកអើយចាបាទគាត់ជូនតែម្ដងបាត1 2 3បាតភាសាប្រាប់លោកប៉ាគាត់ថាភាសាហេះញឹមមិនញឹមទៅមកញឹមលោកអើយលោកបាទគឺថាផ្លែឈើនេះវាស្រីស្រីចេញទៅលើអែមអ្នកបាក់ផ្អែមឈ្ងុយទេម៉ែអែមឈ្ងុយអូចុះទៅបាក់វិញអែមអែមតែតែយើងរហូតត្មងណាបាទយើងមិនផ្អែមម៉េចក៏ដាក់ផ្លែក៏ញុំផ្លែផ្អែមមកបងណាចាបាទមកសង្កេតផ្លែកំបីគ្រីផ្លែប្រសាសម្បត្តិកំបីក៏សូមសម្រាប់ទៅសក្តីប្រាថ្នាបានពេលាឲ្យបងទៅ
ួយជំពូកហើយថាបានជាថ្ងៃមង្គលអាពាហ៍ពិពាហ៍អសិលរហូតមកដល់ពេលនេះបាទលោកមេតាប្រុសស្រីលោកមេកសាខាជាបាទហ្នឹងមកដល់ថាមកពីណាហើយពិតល្មមថាជាបាទហ្នឹងគួរស្រង់នៅវិជ្ជាវិធីមង្គលជូនលោកកាលបានសម្រាប់សំភារមេកសាបាទអង្គរងកំណត់ស្លាប់ផ្ាន់មនុស្សផ្ាន់បាទរៀបចំដាក់នៅទីកន្លែងលវែងចាក់ទីអំពីស្លាប់តាម6ជំពូកនេះតាមជំនាញច្បាប់សំណាក់ស្រុករបស់ផងលោកតាលោកពិសាគូប្រូជាមួយនៃគ្នាឬក៏ពិសាអ្នកជំនាញលោកបានសកត់ទុកហើយប្រកបដោយជំនាញក៏លោកយ៉ាងដែរពេលពេលដើម្បីមើលគួរសមមិនគួរសមគណៈគុំទេរៀងរបស់Thank you.
នលោកខាយផ្សំខ្សែត្រូននឹងខ្សែបៃសំដីដែលជាងអរណាលោកខាយព្រមមករួមសំមិនសំអរណាទៀតហើយមកតន់លោកខាយអរណាសោកូនត្រអរណាលោកខាយលោកខាយសំមកមិនបានលោកមកជួបជុំអបតលោកខាយប្រាប់ចំបាក់ជាអ្នកព្រៃព្រមត្រង់សំកុំជាបីបន់ហើយសំសំសំទិលលោកមានប្រសាទអរណាលោកខាយពុទ្ធជាម្ដាយទុកឪពុកដាក់បានរៀបចំពិធីមង្គលរបស់ពុទ្ធាទៅតាមប្រពៃណីខ្មែរហើយក៏សូមអរលោកជួយទៅសិទ្ធិនេះណាសូមបបានតែសេចក្តីសុខសេចក្តីចម្រើនបាទសាធុដែលជាពលិល្អសូមជម្រាបដល់អស់លោកជាដូនជាតាកុងណាអ្នកជាការតាមប្រពៃណីជាដូនជាតាកុងណាកូនប្រុសប្តីជាដូនជាតាកុងណាកូនស្រីប្តីពុទ្ធជាម្ដាយទុកឪពុកដាក់ព្រមទាំងលោកដែលបានប្រតាមប្រពៃណីខ្មែរហើយបសុមអស់លោកទទួលស្គាល់ខាងលើដល់កូនប្រុសកូនស្រីក៏ដូចជាលោកសម័យដើមកាលក៏ស្គាល់យើងទៅបាទបាទស្គាល់ទៅបាទយើងបានតែជាសែនកញ្ចក់ប៉ឡាំងកេសៃសេបាត់ខបាតោប្រមោតទេសនាខាតាំងសមាចារីសុខតៈកណាំងកាយកម្មាំងវាចាកម្មាំងបតៈកណាំងបតៈណានិកត្វានិលខនតថេបតៈថេនេទុតិបីប្រការប្រសាប្រសិទ្ធិរងប្រាតិតប្រចាំប្រាគីប្រពុសំដល់ចម្រើននៅអាយុវណ្ណងសខੰប្រលាំងយេវរេហេគុណជាគុណពុទ្ធគុណបធរគុណបសំគុណទេវតាទុសបរមីវធោសាសិទ្ធសិយមានសេរីទូស្ដីដល់កូនប្រុសកូនស្រីចាប់តាំងពីថ្ងៃនេះតរៀងទៅបាទអរគុណចាស់មានតែចាំងលើកខាប់ស្ពះអង្គលោកមេបាលោកគ្រូអាចារ្យជាថាបបដៃថ្ងៃនេះថ្ងៃល្អស្មានណាត្រង់អរភ័យអរភ័យថាថ្ងៃនឹងម៉ែក៏ការយើងហើយអត់បីអ្នកសងខាងគួយស្ដោបដៃអត់អីទេនេះជាកថាហើយគេមានគូគេហើយណាចាអើគូអរហើយគំួយអ្នកឆ្នាំត្រូវចាំដល់ថ្ងៃណាបើមិនដល់ឆ្នាំត្រូវដល់ថ្ងៃណាចំបាជំរាបប៉ុណ្ណឹងទៅចំកំប្រងងារហៅទេពីដែរហើយបងទេវតាមានការយ៉ាងណាហៅ
កធីតាស្រីរកតែ makeup អះលៀបមុខយ៉ារកតែ makeup មកមិនស្គាល់ញ៉ាអីសំឡងលោកលីប្រមាជញ្ញាអូយល្អណាស់ធីតាថាមកទៅមានការថាមានការចូលបងជម្រាបសួរបងទេវតាអូយល្អណាស់ធីតាចាអ្នកអូនណាចាបងអាយដល់មិនទេចាំមិនកាលពីល្ងាចពេកនឹងលោកមហាសម្បត្តិ9ព្រះអង្គលោកបានអុជធូបបួងសុំសុំដល់ព្រះអិនសុំលោកគ្រឿងប្រខាទឹកក៏ត្រៃមានក្រាប្រាក់ដើម្បីបានយកមកកាត់កោចម្រើនសេរីសុស្ដីឲ្យកូនលោកលោកផ្ទាល់តែដឹងហើយចាក់ទៅឲ្យយូរតោះចេញដំណើរតែម្ដងបានគូបានចាក់បាលែអង្គុយវិញអូអាទឹកនេះប្លក់មកមិនបងទឹកនេះប្លក់អស់មកខ្ញុំឈឺក្បាលជួយសេះទៅអូឈឺក្បាលអូយបងជួយហិតធុងនេះកាន់ធុងទៅបងអូយមកដៃលោកអើយដៃអត់ចេះយកហ្មងអូយបាយទៅតែលិតបាត់ទៀតលែឈឺក្បាលហិតធុងហើយឈឺតែទៅលិតតតឯស្បានមកប៉ុណ្ណាណែបងឡានគេទៅហៀនទៅចិត្តមកការធំមកលេងចាអើធ្វើបាយអូនណាបាយអើយអូនអេសម្រាប់បានហូចមេគ្រូចៅហ្នឹងចាអូយខាងនេះសល់6ចាអូជំនាញសួរចាចាមានសួរអូនណាយីអាម៉ាអើយស្អាតណាស់ចំណាស់ឡើងឯចិត្តថ្មីសល់6ឯចាចាឯងយកអា31ទៀតក៏ណាបាត់ទៅចាអូអ្នកក៏ឈប់តែវាអស់ហើយហេចាអូឆ្នាំនឹងមានប្រជុំប្រមាណហើយចាមាន70អូ70ណាអានឹងចេញកោអានកពុះបេចាជួយប្រាប់ទីណាណាកុំចាក់ក្រក់ទេមកបាទអូបងអាណាលោកអើយចេញកោអាពុះបេអត់ប្រាប់ទៀតចាប្រៃមុនណាបងស្អាតណាសក់លជុងឡើងលើតែម្ដងហើយបាយចាទៅជាឆាយតាមមើលទៀតបើទីមួយខ្វាច់ពីណាបងចាបាទហើយព្រោះថាគួយរងចាំបងឯងហើយមើលតោះឡើងហើយបងណាចាយកទៅទីយកអីមកដោតកាន់ទៅឲ្យនេះវាត្រូវបើបាទអើលឺតែនិយាយមកគេគាត់ថាលឺអីដល់មេក្រូក៏ប្លែកថ្ងៃប្រឡងថ្ងៃណាលឺអីគាត់ឯងតែនិយាយមកលឺមេក្រូដែលគាត់កាន់ហ្នឹងហៅលឺតែអីបើអញ្ចឹងឯងមិនក៏បើ Facebook ឯងក៏ញាប់តែឯងក៏ឆាតឯងមែនហ៎ជំរាបសួរបងហើយអាណាស់លោកអើយអីលោកប៉ាជួយមើលយកទៅដល់ចាំហ្នឹងបបាក់មើលណាលោកអើយគេដាក់ទៅលឺឲ្យយកទៅដល់ហ្នឹងឲ្យគេបបាក់មើលណាគាត់គេសរងនេះដល់កន្លែងហ្នឹងឆ្ងល់ណាបងណាបាទចាំណាបាទអូនបាទអូនចាំតែឆ្លើយយកចង់ឆ្លើយមកទេមិនបងណាបាទអូនអឺបាទអូនបាទបាទឡើងឡើងមកអីថាអត់ទៀតអីគេអីលោកប៉ាកិនហើយឡើយគួយកាត់លោកហៅហៅសោះឲ្យគេកាត់មើលខ្សែបាកហៀមកហៀមកក្រោមអូនបងណាលោកប៉ាអូនកាត់មកឯងហើយបងមកឯងប្រុសអូនកាត់ទេបងដល់ចឹងមកអាចណោបងប្រាប់ហេតុទៀតឲ្យបងអញ្ចឹងបានវាស្អាតអាចណោបង
ាទពួកអាគេឆ្លើយជំនួសទេបាទមកឲ្យឆ្លើយជំនួសបើលោកប៉ាសើចថ្ងៃមកអនរៀបចំក្បិនមកឲ្យស្អាតទីរៀបដូចបន្តបាទសិនឲ្យឈាមមើលអីដល់តែច្រើនវិញបាទអនមកឲ្យយកឯងចេញព្រោះមកចេញគួរឲ្យសាថ្មីឯងក្បិនខ្លីពេកអេគុំតើអត់មកគេទៅហើយលោកចាំតាតេលីអូវែងហ្នឹងបែរលីអូបាត់ព្រឹកហ្នឹងបាទយកមកចឹងអូបាទមូក៏បានផ្លែងមួយទៀតអាចទេបងមកឆ្លើយគេមកស្អាតតែអាចឲ្យខ្លួនហ្នឹងអើយតាមុខអើយអាតាឡើងមុខក្បាន់អីគេហ៎អូចាំហ៎តាមិនបានតាបង្ហាញម៉ូតហ្វេសសិនសូបគាត់បាទអូនណាដាក់ទៅក្រោយណាបងណាបាទតាណោអរេអត់ណាស់បានតែទួយកតាទួយកគាត់មិនតែអូនមិនបានដើរទួយកឲ្យដើរទួយកគេស្ញាក់យាយយាយចឹងហើយអូយាយអញនេះយាយចឹងហ្នឹងបើតែតែបើអត់ព្រើហើយព្រើឲ្យដើរទួហើយដែលយកគេចេញទៅអូយាយណាចេះហេបើសាក់ស្រែងទៅឯងមិនចូលបានទេតោះឥឡូវខ្ញុំនិយាយទៅចាំតាមមកខ្ញុំយកកដៅវាស្រែទៅម្នាក់ឯងតោះតោះដើរទួយកតោះចូលមកទួយកចេញទៅអូយ៉ាអូយ៉ាដូចជាអាចណាស់ចុះបងអូយ៉ាដល់ហើយយ៉ាពោះចាំអូយ៉ាធ្វើយ៉ាតោះនោះព្រោះគេយ៉ាទៅប្រាប់គេហើយចុះមិនកុំប្រាប់ដល់ណាអូមិនចោលទេបងណាបាទឥឡូវតោះកោគេឡាយវិញអូយអេយកមេគ្រូយកកាន់មេគ្រូផងចាំបញ្ចូលទៅលេងឲ្យខ្ញុំដល់ទៅអេយ៉ាហេអត់ទេអេយ៉ាអូយនេះមកពីតាឯងជាយកមកពីឋានណាទៅយកស្រែចំចេញរបស់គោមកវ៉ាឯងតវ៉ាគាត់ទៅចូលបានអស់បងអូយតាឯងជាយកមកពីនគរណាទៅអលរនគរឯងនគរជាឋានតាឯងជាយកមកពីនគរណាទៅអោពីហើយតែបងឯងនៅណាបងណាបងអូមកពីកន្លែងហឺហឺហ្នឹងហើយអូយេណាអានេះណាកោឯងកោបងចេះថាណាអលួតពីមកតាឯងជាយកមកពីនគរណាទៅមកពីនគរឆ្ងាយណាឆ្ងាយណាឈ្មោះអីមកពីបងកលាំងអូនគរបងកលាំងអូយបងកលាំងមាននគរយកទៀតអោទៅនគរបងនគរយកបងកលាំងទៅបងកលាំងទៅចុះតាឯងមានព្រានមកវិញទៅព្រានៀបមានព្រានៀបអាហាទៀតមានរលចាក់អូអារលចាក់តាឯងចាំរលចាក់ឯណាទៅเฮ้ยจักพี่อ้อมเด้อลงมาประกอบประจอนได้เอาลงมาประจอนแล้วเอาแล้วอ่ะ
ចង់នឹងសាសងហីមកចង់សាសងយើងផងអូមកចង់ញ៉ៃយើងផងណែយើងមិនមែនស្គីចិត្តគ្នាទេណាឯងថយនេះមិនថយមិនថយទេថយនេះមិនថយមិនថយថយនេះមិនថយមិនថយមិនថយជាងយកតែជើងវាយក្បាលអីណាយើងថយបងអើយថយនឹងវាវាយថោខ្វាត់អេចាក់ទៅបញ្ចូលសំឡេងបានល្អណាស់អូនណាតោះអាយ៉ាក់មកពីនគរបំផ្លាញតិចបងណាបាទហ្នឹងហើយពេញការស្បប្រពៃនៃលោកទី1ឲ្យពលនាមអ្វីដែរទៅបងចាលោកប្រុសទី1ឲ្យនាមថាអ្នកទឹកមានណាអូនបាទជំរាបសួរបាទអូយមួយដេកប្រាហើយអ្នកអំណរចាំហត់ចាំបាទហត់ចូលបងឲ្យបងជាក់ម្ដងចូលបតាមច្បាប់ប្រពៃណីបងជាអត្តនាមអ្វីដែរតើបងអូតាមច្បាប់ប្រពៃណីខ្មែរយើងតែឈ្មោះជាក់ទៀតហើយព្រោះអីឈ្មោះថាអ្នកទឹកបានជំរាបសួរបងបាទអូយចាំបានណាឲ្យតែរកបានរកបានណាបងរកបានលោកប្រុសទី3ឲ្យនាមថាអ្នកទឹកជ័យណាអូនបាទជំរាបសួរឲ្យជំរាបសួរឡើងចាកញ្ញាទី1តាមច្បាប់ប្រពៃណីខ្មែរយើងឲ្យនាមថាកញ្ញាកែវណាអូនជំរាបសួរកែវជំរាបសួរចាមានសួរងាយនឹងសួរជំញោបងចាហើយកញ្ញាទី2អូត្រូវមានព្រលឹមបន្តិចណាបងកញ្ញាទី2ចាខ្ញុំឲ្យព្រលឹមមកដែរទៅបងចាកញ្ញាទី2អូនណាឲ្យនាមថាកញ្ញាកងបាទជំរាបសួរកងចាអូស្អាតហើយរួចទៅហើយណាបងណាកញ្ញាទី3ឲ្យព្រលឹមមកដែរទៅបងកញ្ញាទី3ឲ្យនាមថាកញ្ញាវិទូសូរការជំរាបសួរទូដាក់ចាអូនគេផងគេទៅដាក់ទូដាក់ការណាគេនិយាយទូដាក់ចិត្តតិចណាបងអូនផងបាទទូចាអរគុណចាជាកូនកំឡោះណោះស្លៀកពាក់ស្អាតបាទណាថ្ងៃនេះមែនទេចាចាចុះខាងឆ្វេងដៃលោកទៅសំស្អាតធ្វើជាអ្វីនឹងលោកចាខាងឆ្វេងដៃប្រពន្ធមើលខាងណាឆ្វេងខាងនេះបាទអូបើសួរចាំអត់ចាំប្រពន្ធទេសួរប្រពន្ធតិចនេះអរផិចមកដៃមកដៃយកទៅប្រពន្ធណាអូយទៅផងដូចគ្នាផងដែរទៀតផងដែរទៀតអញ្ចឹងពេញចិត្តធ្វើជាភរិយាគាត់ហើយអត់ទេចាំតែធម្មតាបងកូនណាស់រូបរាងប៉ុណ្ណឹងយកបានទេបងតែទៀតអ្នកកំដរអ្នកកំដរចាចុះខាងស្ដាំដៃដែលស្អាតចាកំដៃភិទ្ធិយាបងអ្នកណាបងលោកចិត្តត្រាចៃបងលោកចិត្តត្រាហីលោកឯងវិញណាបងខ្ញុំមកកំចាហុចមីក្រូតកូនកំមុំតិចតោអូយកូនកំមុំយើងថ្ងៃនេះស្អាតតែមើលមកផ្ទះដូចជាវិជារាអញ្ចឹងបងណាចាអរគុណជាកូនកំមុំណាអូនណាចាចាំលោកផងអុយញឹមខ្ជិបខាងនេះអូនណែលោកផងអុយញឹមខ្ជិបខាងនេះអូនចាសាមីបងសាមីអ្នកណាសាមីបងបងអីបងអីទីកងកូនបងមកទីបងលេងចាដល់កន្លែងកូនរកថាឈ្មោះណាចាចាបាច់ណាទៅប្រសងគេយោបើបសុកាទៅវិទ្យាទេវតាសូមអរជំទុកកតៃមានប្រផកថាបងសូមបាទសម្រាប់ដូចក្រៃប្រសាយេផ្ញើបានលឿនតាចុះចុះតាចុះបងទេវតាសូមខ្លាំងណាស់ក៏ចាប់យកមកដាក់បានបានណាបងអោចា
ចាំបានលឺអូនម៉ាមកបងមកលឺថាខែមកសើចលឺបងខ្ញុំថាឡាយកៅឡៅបានចាកៅឡៅគាត់យកឲ្យឈឹមគេឲ្យដាក់ផ្លេចាកាន់មកចាពីណាត់នឹងក៏សុំជូនពរជូនជ័យស្រីមង្គលប្របលសុខព្រមទាំងពុទ្ធពរទាំងឡាយមួយប្រការគឺអាយុវណ្ណៈសុខភាពកបីភ្លៀងព្រះរតនសត្វសម្បត្តិអ្វីសារិកាងើយកែវសារិកាឱកែវកាច់ញ៉េសារិកាងើយកែវសារិកាឱកែវកាច់មងលងមងលងមកឱ្យសើចញ៉េអ
ាពិពីយើងពីអង្គីជាឋានសុគីនៃក្តីស្នេហាយើងរួមរួមក្នុងវិមានសុខស្ម័គ្រស្មោះនឹងគ្នាលុងគ្រាប្រងចិត្តស្មោះណាស់មុំទុំមេឃរលំក៏មិនរលត់អូនជាកូនស្រីដែលស្នេហ៍បរិសុទ្ធស្នេហ៍ហាមួយមុំលូនចិត្តដៃគ្នាក៏សាមាសនាតស៊ូប្រាជ្ញាសំរេចជោគជ័យមានលោកទ្រព្យធនមានបុណ្យប្រុសស្រីជីវិតមានន័យបងប្អូនអរគុណជាបន្ត
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
សូមសន្យាថាពួកយើងទាំងពីរនឹងមិនបែកគ្នា
ែក្បែរគ្នារៀងរាល chiêng kia ban mi mi thưa pro pun bo ngày ni rum phớp con long trong va bẻ đong lút khóc thòm đà ជួយដឹកដៃឲ្យយើងជួបចិត្តសូមអរគុណត្រង់លេខិនផ្ដល់ស្នេហាពេញដល់យើងទាំងថ្មីថ្ងៃរៀបការសន្យានឹងមេឃដីធ្វើឲ្យស្រីមានក្តីសុខជាងគេសូមសន្យាថាពួកយើងទាំងពីរនាក់មិនបែកគ្នាទេមិនចោលក្តីស្នេហ៍ក្បែរគ្នាជួយដឹកដៃឲ្យយើងជួបចិត្តសូមអរគុណត្រង់លេខិនផ្ដល់ស្នេហាពេញដល់យើងទាំងថ្មីថ្ងៃរៀបការសន្យានឹងមេឃដីធ្វើឲ្យស្រីមានក្តីសុខជាងគេសូមសន្យាថាពួកយើងទាំងពីរនាក់មិនបែកគ្នាទេមិនចោលក្តីស្នេហ៍ក្បែរគ្នាបងស្មងទាំងក្តីតែអូនធ្វើអ
វ័យដើម្បីស្នេហាបងសូមខំគប់ចិនដាសូមតែមេត្តាណានីយ៉ាងស្មួនអវ័យដែលមានទាំងអស់ទុំសម្រាប់តែអូនបើបងសូមក៏ព្រួងតែអូនបងយំព្រោះតែមុំមិនប្រណីបងចង់រស់ព្រួងតែស្រីចិនបងស្មងទាំងក្តីតែអូធ្វើអ្វីដើម្បីស្នេហាបងសູ້ខំគប់ចិនតាសុំតែមេត្តាណានីយ៉ាងស្មួនអ្វីដែលមានទាំងអស់ទុំសម្រាប់តែអូនបើបងសູ້ក៏ព្រួងតែអ្វីដែលមានទាំងអស់ទុំសម្រាប់អូនបើបងសូនក៏ព្រួងតែល្បីសង្ស័យល្បីឆ្ងាយលើដល់បងថាកុលាបៃលិនមួយតងមានលំអងក្រអូបក្រៃកាវីក៏ផ្ទឹមពំបានប្រប្រងតែងសសាដំណើរសំនឹងរាន់តែលឺបងទ្រាំមិនបានចង់តែឃើញកែកលយានឲ្យសុខសានក្នុងដួងចិន្តាអបកាកូឡាបៃលិនអើយមិនដេញឡើយដោះឆ្ងាយពីអោរាបងស្រមៃរាល់ថ្ងៃសោកកោចង់តែបានកូឡាស្នេហាជាគូវាសនានឹងទួងជាឆ្ងាយម្ដេចក្ដីសូមស្រីប្រណីផងបងស្រឡាញ់ស្រឡាញ់នួនល្អងកុំអាលស្រឡាញ់គេចោលបងចាំរៀមផងណាគូជីវិតអូនល្បីសង្ស័យល្បីឆ្ងាយលើដល់បងថាកូឡាបៃលិនមួយតងមានលំអងក្រអូបក្រៃកាវីក៏ផ្ទឹមពំបានប្រប្រងតែងសសាដំណើរសំនឹងក្រាន់តែលឺបងទ្រាំមិនបានចង់តែឃើញកែកលយានឲ្យសុខសានក្នុងដួងចិន្តា
បកាកលាបៃលិនណៃបដិឆ្លើយដោះឆ្ងាយពីអរាបងស្រមៃរាល់ថ្ងៃសោកកាចង់តែបានកលាបស្នេហាជាគូវាសនានឹងបងទួងជាឆ្ងាយបដិឆ្ក្ដីសូមស្រីប្រណីផបងស្រឡាញ់ស្រឡាញ់នួនល្អងកុំអល់ស្រឡាញ់គេចោលបងចាំរៀមផងណាគូជីវិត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 ចាំរៀមដងដួងចិត្តថិតក្នុងបេងដងខ្ជាយជើងខ្ជាយត្បូងយិតយងស្នាយើងដងទងកំពុងត្រាច់ត្រឡាច់ឡើងគ្រើស្រែជាត្បូងជើងយើងរួមគ្នាសាងចង់គៀងលិចកើតចន្ទអើតពេញវងមានរិទ្ធតតុងអង្គរមៀងឡាងដំណាក់សុខរំមុំសំគ្រប់យ៉ាងវត្តព្រៃសំណាងយើងសាងស្នេហ៍ថ្មីអោភូមិព្រៀនទុំបងដប់មុំទៅអ្នករាំងអំពើហៅបងនឹងស្រីត្រពាំងក្តាថាប្រពន្ធប្តីអ្នកអូឬស្រីពលីឲ្យបងកំរែងត្រសាំងត្រពាំងអនដងព្រៃក្រាំងជើងត្បូងបេះដូងស្មងសស្រើលើស្រើក្រមលមុំកិនអង្គការស្លាក្នុងកអង្គហោហិកាងស្រុកដងទុំកំពុងត្រាច់អើយយល់បងរំភើយដង្ហើយមេបាបើកបត់ហោមរងសំពងកាចា
បងផ្ញើវាសនាដងទងដួងចិត្តបងដប់មុំទៅអ្នករាំងអំពើហៅបងនឹងស្រីពួកត្រពាំងក្តាថាប្រពន្ធប្តីអ្នកអរឫស្រីពលីឲ្យបងកំរែងត្រសាំងត្រអពាំងអនដងអើយព្រៃក្រាំងជើងស្បងបេះដងស្មងសស្រើលើស្រើក្រមលមុំកិនអង្គកាស្លាក្នុងកងបោហីកាងអសក់ដងទុំកំពុងត្រាច់អើយយល់បក់រំភើយដង្ហើយមេបាបាក់បត់ហោមរងសំពងកាចាបងផ្ញើវាសនាដងទងដួងចិត្តI'm sorry, babe.
Thank you.
Thank you.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Oh,
follow my lead. Well, I found a girl, beautiful and sweet. Well, I never knew you were the someone waiting for me. 'Cause we were just kids when we fell in love, not knowing what it was. I will not give you up this time. Darling, just kiss me slow. Your heart is all I own, and in your eyes, you're holding mine. Baby, I'm dancing in the dark with you between my arms, barefoot on the grass, listening to our favorite song. When you said you looked a mess, I whispered underneath my breath, but you heard it. Darling, you look perfect tonight. Well, I found a woman stronger than anyone I know. She shares my dreams. I hope that someday I'll share her home. I found a love to carry more than just my secrets, to carry love, to carry cheers.